ការនាំចូលប្រេងឥន្ធនៈរបស់មីយ៉ាន់ម៉ាបានជាប់គាំងដោយសារតែការប្រឆាំងតវ៉ាទៅនឹងការធ្វើរដ្ឋប្រហារកាលពីថ្ងៃទី1ខែកុម្ភៈបានធ្វើឲ្យមានការបិទធនធានគិតនិងការយាឡ័យរដ្ឋភិបាលសម្រាប់ការធ្វើពាណិជ្ជកម្មសំខាន់ៗខណៈអរុបៃវធុរបស់ជាតិមានការធ្លាក់ចុះបានធ្វើឲ្យការចំណាយមានការកើនឡើងនេះបតាមការជិមស័យដិសាប្រមាន CNA នៅយុបថ្ងៃទី19ខែកុម្ភៈឆ្នាំ2021 ប្រទេសមីយ៉ាន់ម៉ាពឹងផ្អែកយ៉ាងខ្លាំងទៅលើការនាំចូលប្រេងសាំងនិងប្រេងម៉ាស៊ូតដោយសារតែរងចាក់ចម្រាញ់ប្រេងនៅទុយចនឹងចាស់ដើម្បីបំពេញតម្រូវការប្រេងរបស់ខ្លួនប្រភពមួយក្នុងចំណោមប្រភពជាច្រើនបាននិយាយថាការនាំចូលអាចមានចំនួន98%នៃការប្រើប្រាស់ប្រេងអន្តរជាតិរបស់មីយ៉ាន់ម៉ាប្រភពបានបានដឹងថាសេដ្ឋកិច្ចគឺស្ទើរតែជាប់គាំងគណៈក្រសួងរបស់រដ្ឋាភិបាលស្ទើរតែទាំងស្រុងត្រូវបានបិទទ្វារការផ្គត់ផ្គង់ប្រេងអន្តរជាតិមានចំនួនតិចហើយប្រទេសនេះអាចនឹងអស់ប្រេងនៅរយៈពេល2ខែទៀត